សាធារណជនជាច្រើនហាក់មិនពេញចិត្តនឹងទាមទារឲ្យប៉ូលីសបង្ហាញភស្តុតាងទាំងអស់ខណៈដែលបញ្ជូនខ្លួនអ្នកបើករថយន្ត Prus ល្មើសភ្លើងសញ្ញាចរាចរណ៍ហើយបន្ថែមល្បឿនទៅបុកប៉ូលីសទៅតុលាការប្រិយមិត្តជាទីមេត្រីនៅព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2023នេះសមត្ថកិច្ចនៃការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកបានបញ្ជូនបុរសម្នាក់ដែលជាម្ចាស់រថយន្តបើកល្មើសភ្លើងសញ្ញាចរាចរណ៍និងបុកសមត្ថកិច្ចកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2023នៅចំណុចស្តុបផ្សារដីហុយទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តបន្តនីតិវិធីច្បាប់សូមជម្រាបថានៅវេលាម៉ោងខ្ទង់ 7:09 យប់ថ្ងៃទី22ខែមិថុនាឆ្នាំ2023ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបំភ្លឺនឹងបដិសេធតាក់ទងទៅនឹងការបង្ហោះវីដេអូចែកចាយតាមបណ្ដាញសង្គមថាមានករណីសមត្ថកិច្ចវាយបំបែកកញ្ចក់រថយន្តគឺជាការផ្សព្វផ្សាយព័ត៌មានមិនពិតក្នុងគោលបំណងអាក្រក់ទម្លាក់កំហុសមកលើមន្ត្រីអនុវត្តច្បាប់តាមការពិតជាក់ស្ដែងនៅវេលាម៉ោង 2:40 នាទីរសៀលថ្ងៃទី22ខែមិថុនាឆ្នាំ2023មានរថយន្តមួយគ្រឿងម៉ាក់ Toyota Prius ពណ៌ប្រផេះពាក់ស្លាកលេខ 2BT0591បានបើកបរល្មើសភ្លើងសញ្ញាចរាចរណ៍ល្មើសភ្លើងស្តុបក្រហមនៅចំណុចស្តុបស្ពានអាកាសផ្សារដីហុយពេលនោះសមត្ថកិច្ចបានចេញមកឃាត់តែអ្នកបើកបរមិនត្រឹមតែមិនព្រមឈប់ថែមទាំងបន្ថែមល្បឿនបើកបុកសមត្ថកិច្ចថែមទៀតផងដោយឃើញស្ថានភាពបែបនេះសមត្ថកិច្ចបានប្តេជ្ញាខ្លួនទៅរថយន្តឃើញដូច្នេះអ្នកបើកបររថយន្តមិនព្រមឈប់នៅតែបើកបរទៅមុខរហូតដល់ចម្ងាយជាង1គីឡូដែលមានការចេញជួយឃាត់ពីប្រជាពលរដ្ឋនៅម្ដុំនោះទើបរថយន្តបង្កព្រមឈប់ជាសំណាងល្អដែលមិនបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់សមត្ថកិច្ចត្រឹមតែរងរបួសតែប៉ុណ្ណោះជុំវិញបញ្ហានេះបើទោះបីជាមានសាធារណជនមួយចំនួនបានគាំទ្រយ៉ាងពេញទំហឹងចំពោះចំណាត់ការនេះប៉ុន្តែសាធារណជនអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានបញ្ចេញមតិយោបល់ស្រដៀងគ្នាជាបន្តបន្ទាប់តែពួកគេហាក់មិនគាំទ្រចំណាត់ការរបស់សមត្ថកិច្ចឡើយដោយពួកគេចាត់ទុកថាសមត្ថកិច្ចចរាចរណ៍មិនសូវហ៊ានទទួលស្គាល់កំហុសដែលខ្លួនបានប្រព្រឹត្តនិងទាមទារឲ្យសមត្ថកិច្ចបង្ហាញវីដេអូពេញចំពោះសកម្មភាពដែលប៉ូលីសចេញឃាត់ឡានខាងលើផងអ្នកខ្លះថាអនុវត្តច្បាប់បានល្អលឿនរហ័សតែសូមឲ្យប៉ូលីសចរាចរណ៍គោរពទួលនាទីផងកំពួនស្ទះអញ្ចឹងគ្រោះថ្នាក់ណាស់ផ្លូវស្ទះអីជួយធ្វើចរាចរណ៍ផងឥឡូវឃើញតែប្រជាការពារជួយសម្រួលចរាចរណ៍ទេនឹងមានយោបល់ផ្សេងផ្សេងជាច្រើនទៀតចុះបងប្អូនដែលកំពុងទស្សនាតាមរយៈវីដេអូព័ត៌មាននេះមានអ្វីជាយោបល់ដែរឬទេ